បាទសូមស្វាគមន៍រីករាយមកកាន់ Channel Cambodia Freedom របស់ខ្ញុំបាទសាជាថ្មីទៀតហើយនៅថ្ងៃនេះនឹងបានលើកយកអត្ថបទនៅព័ត៌មានថ្មីមួយមកចែកជូនពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបានស្ដាប់និងទស្សនាផងដែរបាទព័ត៌មាននេះមានចំណងជើងថាអភិបាលរាជធានីភ្នំពេញបញ្ជាឲ្យចាប់រថយន្តធុនធំបើកតាមផ្លូវហាមឃាត់និងបើកខុសម៉ោងកំណត់គាត់បាន9គ្រឿងនៅខណ្ឌដូនពេញបាទតាក់ទងជាមួយព័ត៌មាននេះបានក្លាយជាប្រធានបទមួយកំពុងតែមានការតាក់ទាញយ៉ាងខ្លាំងនៅក្នុងបណ្ដាសង្គម YouTube និង Facebook ផងដែរបាទដែលអភិបាលរាជធានីភ្នំពេញគាត់បានបញ្ជាឲ្យចាប់ចំពោះរថយន្តធុនធំបាទដែលបើកទៅតាមផ្លូវដែលគេហាមឃាត់មិនឲ្យបើកនិងខុសម៉ោងកំណត់បាទរហូតដល់ទៅ9គ្រឿងឯណោះនៅខណ្ឌដូនពេញនេះបាទមុនឈានទៅដល់នៃព័ត៌មាននេះក៏សូមពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាជួយចុច Share Subscribe ឬពីជីវនិងរកកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗប្រចាំថ្ងៃផងដែរបាទសូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះដោយអនុវត្តតាមបទបញ្ជារបស់លោកខួនស្រេងអភិបាលរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី7ខែតុលាឆ្នាំ2019លោកសុកពេញវុឌ្ឍអភិបាលខណ្ឌដូនពេញបានបញ្ជាកម្លាំងគណៈបញ្ជាការឯកភាពខណ្ឌដឹកនាំដោយលោកមុកច័ន្ទករណាអភិបាលរងខណ្ឌនិងលោកកឹមវុធាប្រធានប្រជាការខណ្ឌចុះអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកដោយធ្វើការស្ទាក់ចាប់រថយន្តធុនធំបើកលើផ្លូវហាមឃាត់និងបើកខុសម៉ោងដែលកំណត់ចំនួន9គ្រឿងរបាយការណ៍របស់សាលាខណ្ឌដូនពេញបានបញ្ជាក់ថាផ្លូវហាមឃាត់រួមមានមហាវិថីនរោត្តមមហាវិថីមនីវងនិងវិថីព្រះស៊ីសវត្តក្រោយខ្វាត់រថយន្តធុនធំទាំង9គ្រឿងត្រូវបានបញ្ជូនយកទៅរដ្ឋបាលខណ្ឌដូនពេញដើម្បីបញ្ជូនបន្តទៅស្នងការនគរបាលរាជធានីភ្នំពេញដើម្បីធ្វើការអប់រំណែនាំតាមនីតិវិធីច្បាប់ជាមួយគ្នានេះនៅព្រឹកមិញនេះលោកយុធីអភិបាលរងខណ្ឌនិងលោកកឹមវាសនាបានចុះដឹកនាំកម្លាំងគណៈបញ្ជាការឯកភាពខណ្ឌដូនពេញអនុវត្តរៀបចំសន្តិសុខសណ្ដាប់ធ្នាប់និងរបៀបរបបអបរៀបរយសាធារណៈវិថីព្រះនរោត្តមដើម្បីបង្កភាពងាយស្រួលដល់បងប្អូនប្រជាពលរដ្ឋធ្វើដំណើរឆ្លងកាត់និងទទួលបានសណ្ដាប់ធ្នាប់របៀបរៀបរយល្អប្រសើរថែមទៀតផងជាលទ្ធផលគាត់បានរថយន្តធុនធំចំនួន8គ្រឿងម៉ូតូចំនួន1គ្រឿងបានបញ្ជាយកមករក្សាទុកនិងធ្វើការអប់រំណែនាំតាមក្រោយអធិការនគរបាលខណ្ឌដូនពេញបានតាក់ទងជាមួយផ្លូវវត្តមួយចំនួនដែលគេបានហាមឃាត់មិនឲ្យបើកនិងខុសម៉ោងនោះបាទគឺសម្រាប់តែរថយន្តធុនធំទេបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដើម្បីឲ្យមានសណ្ដាប់ធ្នាប់របៀបរៀបរយនៅលើតាមដងផ្លូវផងដែរបាទជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មាន Channel របស់ខ្ញុំបាទ
សូមអរគុណសូមជម្រាបលា